សួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែតាមដានទស្សនានៅតាមប្រព័ន្ធ YouTube ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះខ្ញុំមានមេរៀនថ្មីមួយទៀតហើយមកចែកនឹងជូនបងប្អូនទាំងអស់គ្នាតកតងនឹងពាក្យសំណួរបាទតកតងនឹងប្រយោគសំណួរបាទអញ្ចឹងថ្ងៃនេះខ្ញុំមានសំណួរចំនួន5ដើម្បីមកចែកម្លេះជូនបងប្អូនទាំងអស់គ្នាផងដែរបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលលេយូរយើងមកទស្សនាទាំងអស់គ្នាថាតាំងនេះយើងរៀនបានសំណួរអ្វីខ្លះតាអូខេអញ្ចឹងពាក្យទី1យើងអានថាអ៊ុនធីអ៊ុនធីមានន័យថាសំណួរបាទយើងអានថាអ៊ុនធីមានន័យថាសំណួរសំណួរទី1សួរថាតើមានរឿងអ្វីកើតឡើងបងតើមានរឿងអ្វីកើតឡើងអញ្ចឹងជាភាសាចិនគេសួរថា fashion sanmo su chin la fashion sanmo su chin la តើមានរឿងអ្វីកើតឡើងណា fashion sanmo su chin la តើមានរឿងអ្វីកើតឡើងអញ្ចឹងពាក្យ fashion នេះមានន័យថាកើតឡើងណាកើតឡើងពាក្យ sanmo មានន័យថាអ្វីឬក៏ស្អីបាទពាក្យ su chin មានថារឿងរ៉ាវតរៈឬក៏រឿងអ្វីមួយណាគឺផ្សេងផ្សេងហើយពាក្យលមានន័យថាហើយឬក៏រួចហើយតែម្ដងទៀតអញ្ចឹងយើងអានម្ដងទៀតយើងអានថា fashion sanmo su chin la fashion sanmo su chin la តើមានរឿងអ្វីកើតឡើងបាទសំណួរទី2គេសួរថាតើអ្នកត្រូវការអ្វីបាទតើអ្នកត្រូវការអ្វីអញ្ចឹងជាភាសាចិនគឺគេអានថា nin yao sanmo nin yao sanmo តើអ្នកត្រូវការអ្វី nin yao sanmo ណាតើអ្នកត្រូវការអ្វីពីអសំណួរទី3គេសួរថាតើអ្នករកអ្នកណាណាតើអ្នករកអ្នកណាគេថានិនចៅសេនិនចៅសេតើអ្នករកអ្នកណាណានិនចៅសេតើអ្នករកអ្នកណាអញ្ចឹងពាក្យនិននេះមានន័យថាអ្នកឬក៏លោកណាដូចខ្ញុំបានប្រាប់អញ្ចឹងពាក្យនេះវាមានន័យគួរសមសម្រាប់អ្នកដែលមានអាយុលើសយើងអាយុច្រើនជាងយើងណាហើយពាក្យចៅនេះមានន័យថារកអ្វីមួយណាស្វែងរកអ្វីមួយហើយពាក្យស្រីព្រានរួចហើយការពីវីដេអូមុនមានន័យថាអ្នកណាបាទអញ្ចឹងនិនចៅស្រីតើអ្នករកអ្នកណាគេហើយសំណួរទី4គេសួរថាតើអ្នកណាអាចជួយខ្ញុំបានតើអ្នកណាអាចជួយខ្ញុំបានតើអ្នកណាអាចជួយខ្ញុំបានអញ្ចឹងជាភាសាចិនគេសួរថាស្រីនឹងប៉ាងជួរណាស្រីនឹងប៉ាងជួរអ្នកណាអាចជួយខ្ញុំបានស្រីនឹងប៉ាងជួរណាស្រីនឹងប៉ាងជួរតើអ្នកណាអាចណាតើអ្នកណាអាចជួយខ្ញុំបានណាស្រីនឹងប៉ាងជួរតើអ្នកណាអាចជួយខ្ញុំបានបាទអញ្ចឹងពាក្យស្រីនេះមានន័យថាអ្នកណានឹងមានន័យថាអាចប៉ាងជួរមានន័យថាជួយណាពាក្យវខ្ញុំណាតើអញ្ចឹងយើងអានម្ដងទៀតស្រីនឹងប៉ាងជួរតើអ្នកណាអាចជួយខ្ញុំបានសំណួរទី5សំណួរចុងក្រោយគេសួរថាតើខ្ញុំអាចសួរអ្នកណាបានអញ្ចឹងពេលយើងឆ្ងល់ចម្ងល់អ្វីមួយយើងចង់សួរទៅនរណាម្នាក់ប៉ុន្តែយ៉ាងដឹងថាសួរនរណាយើងអាចប្រើសំណួរនេះតែគេក៏បានដែរវាជាការគួរសមមួយដែរគេថា我可以帮助谁តើខ្ញុំអាចសួរនរណាបាន我可以អូទៅពីជី我可以问谁ね我可以问谁តើខ្ញុំអាចសួរនរណាបាន我可以问谁តើខ្ញុំអាចសួរអ្នកណាបានអូខេតែអញ្ចឹងយើងត្រឡប់មកអានម្ដងទៀតដើម្បីរំលឹកម្ដងទៀតណាអញ្ចឹងពាក្យខាងលើគេអានថាអ៊ុនធីសំណួរអ៊ុនធីសំណួរសំណួរទី1គេសួរថាតើអ្នកអូខេតើមានរឿងអ្វីកើតឡើងណាតើមានរឿងអ្វីកើតឡើងជាភាសាចិនគេសួរថា fashion sanmo shi qing le ណា fashion sanmo shi qing le តើមានរឿងអ្វីកើតឡើង
发生什么事情了，但没有维格兰。什么地方是他带你的咖啡，您要什么？您要什么？您要什么？带你的咖啡。你要什么地方是他带你的肉奶奶？带你的肉奶奶。这样子不杀真可以安他，您找谁？您找谁？带你的肉奶奶。什么地方是他带你的阿舅上班？谁能帮助我？谁能帮助我到那阿舅上班？谁能帮助我到那阿舅上班？嗯 ，OK， 什么状况？什么地方？比如说他，他上阿舅那哪班？他上阿舅那哪班？张启不杀，张启说他，我可以问谁？我可以问谁？他上阿舅那哪班？我可以问谁？他上阿舅那哪班？我可以问谁？他上阿舅那哪班？បាទចឹងថ្ងៃនេះមេរៀនរបស់ខ្ញុំមានប៉ុណ្ណឹងដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាគឺតាក់ទងនឹងសំណួរជំនួយ5នេះណាហើយសង្ឃឹមថាបងប្អូនបានទស្សនាហើយនឹងធ្វើការកត់ត្រាទុកហើយក៏ខំរៀនបន្ថែមណារៀនអានម្ដងទីម្ដងទីទៅហើយក៏អរគុណច្រើនចំពោះការតាមទស្សនាណាសង្ឃឹមថាបងប្អូនបានមើលហើយនឹងជួយ share និងជួយ subscribe បន្តដើម្បីបានវីដេអូថ្មីបន្តទៀតបាទអរគុណច្រើនសូមគោរពលា